ក្រុងកំពង់ឆ្នាំងដែលធ្វើដំណើរពីកំពង់ឆ្នាំងទៅកាន់រាជធានីភ្នំពេញពីរាជធានីភ្នំពេញមកខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី10ខែមិថុនាឆ្នាំ2021ក្រុមគ្រូពេទ្យខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី10ខែមិថុនាឆ្នាំ2021អញ្ញាធិការក្រុងកំពង់ឆ្នាំងបានចេញសេចក្តីជូនដំណឹងស្តីពីការផ្អាកធ្វើដំណើររថយន្តតាក់ស៊ីទាំងអស់នៅក្រុងកំពង់ឆ្នាំងដែលធ្វើដំណើរពីកំពង់ឆ្នាំងទៅកាន់រាជធានី